បាទជម្រាបសួរពុកម៉ែបងប្អូនអំបូមីងបាទថ្ងៃនេះគឺបានមកចាក់ដីកន្លែងសាងសង់សាលារៀនបាទយើងចាំរីករាយមើលខ្ញុំបន្តអំបូមីងបាទនោះឡានមួយចាក់ដីនេះអំបូមីងបាទបាទពុកម៉ែបងប្អូនអពុកមីងរីករាយសកម្មភាពបាទចាក់ដីបាទសម្រាប់ធ្វើរូបដល់សាលារៀនសម្រាប់ពុកម៉ាពុកម៉ាគាត់មកលេងកំសាន្តបាទនៅទីនេះបាទឬក៏ការជួបជុំគ្នាអីចឹងណាអពុកមីងបាទឥឡូវនេះដីសាលារៀនគឺមានហើយអពុកមីងប៉ុន្តែបងប្អូនគាត់ចង់មានកន្លែងសាលាថតទៀនធ្វើបុណ្យធ្វើអីហ្នឹងគឺមិនដឹងថាយ៉ាងម៉េចទៀតទេអពុកមីងបាទមានតែរីករាយបន្តតមុខទៀតបាទតាមដានពីសកម្មភាពបាទនេះបន្តទៀតអង្គវិញថាការធ្វើរោងដល់សាលារៀនសម្រាប់ជួបជុំកុមារហ្នឹងតើត្រូវធ្វើរបៀបយ៉ាងម៉េចបាទដោះស្រាយយ៉ាងម៉េចឲ្យរួចបាទដោយសារថាមើលឃើញណាខ្វះកន្លែងក្មេងលេងហើយណាមួយក៏ខ្វះកន្លែងក្មេងសិក្សារៀនសូត្រអញ្ចឹងណាអង្គវិញហើយប៉ុន្តែចំណាយថវិកាអស់ប្រមាណហ្នឹងគឺខ្ញុំក៏មិនទាន់ច្បាស់ដែរទេគឺមិនព្រោះនេះធ្វើមានតិចធ្វើតិចក៏មានច្រើនគឺធ្វើច្រើនអញ្ចឹងទៅអង្គភូមិវិញបើអាចមានក៏ធ្វើកន្លែងជួបជុំជាសាលាឆោតទៀនសាលាអីសម្រាប់គាត់ជួបជុំគ្នាអីផ្សេងផ្សេងអញ្ចឹងទៅបាទ
ចឹងនេះជាទិសដៅសាលារៀនទេបងប្អូនបាទដែលនៅលើក្បាលដី17ម៉ែត្រកន្លះបណ្ដោយ80កំពុងមីងបាទទៅក្រោយណាបាទចឹងរីករាយជាមួយខ្ញុំបងប្អូនគ្នាចាំចុងបញ្ចប់វីដេអូខ្ញុំនឹងអានប្រកាសឈ្មោះប្រជាទៀនតែយកមកធ្វើរូបដល់សាលារៀននេះបងប្អូនគ្នាបាទរីករាយជាមួយខ្ញុំកំពុងមីងបាទThank you.
Thank you.
Thank you.
តសាត្រង់ជ្រូកតសាត្រង់ជ្រូកអាមីអាThank you.
Thank you.
Thank you.
ម៉ាវាលុយណាកាយស្ដាក់នេះកាយដេញទៅទៅវិញតោរឿងធប់ហ្នឹងតែទេច្រាំក្រោយត្រីនោះThank you.
ទៅកោបាក់ម៉ាក់មកភ្លេងភ្លេងកំពុះនេះខាងอ่า
ើយទេOkay.
ដឹងមកតអុកទៅដេបង